បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបដោះដូរគ្រាប់វៃដលេហើយនិងថ្នាំអុកដលេនេះកន្លែងនេះអញ្ចឹងដំបូងយើងត្រូវដោះអាស្ទះលើនេះចេញសិនមកចឹងបងប្អូនដោះខ្ចៅវាពីគ្រាប់លើនឹងសិនមកហ្នឹងហើយពេលយើងដោះហើយបងប្អូនមើលមកកន្លែងហ្នឹងមកអញ្ចឹងកន្លែងនេះយើងគ្រាន់តែដកវាចេញក៏វាមកដែរយើងមិនដោះខ្ចៅវាទេហើយកន្លែងនេះអាចដោះដូរវាបានបាទហើយយើងដោះដូរវាបានអាហ្នឹងកន្លែងហ្នឹងយើងមិនចាំមូលខ្ចៅទេហើយចំពោះគ្រាប់អុកដលេវិញវាយើងត្រូវការមូលខ្ចៅវានេះកន្លែងនេះអញ្ចឹងយើងមូលមកយើងមូលវាមូលហើយយើងតែកបានហើយអញ្ចឹងតែប៉ុណ្្នឹងទេយើងយកទៅរៀបវាតាមហ្នឹងទៅអញ្ចឹងរបៀបដោះដូរគ្រាប់អុកដលេហើយនឹងទឹកថ្នាំសកត់ដលេហ្នឹងអាហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងហើយពេលបងដោះដូរហើយយើងដាក់វាចូលវិញធម្មតាមកហ្នឹងហើយយើងមួលខ្ចៅវាតឹងវិញមកហើយថ្នាំនេះហ្នឹងយើងអាចញុកវាវិញធម្មតាទៅហើយយើងដាក់ជាមួយនឹងសទះវាខាងលើវិញមកមួលខ្ចៅវាចូលវិញជាការស្រេចអញ្ចឹងរបៀបដោះដូរមានប៉ុណ្្នឹងបាទអរគុណច្រើនបងប្អូន។